Welcome to my channel of English Fairy Tale. So today we are going to listen to a story. It is about the wind and the sun. Once, the wind and the sun came to have a quarrel. Either of them claimed to be stronger. At least, they agreed to have a trial of strings. Here comes a traveler. Let us see who can strip him of his cloak, said the sun. The wind agreed and chose to have the first turn. He blew in the hardest possible way. As a result, the traveler wrapped his cloak even more tightly around him. Then it was the turn of the sun. At first, he shone very gently. So the traveler loosened his cloak from his neck. The sun went on shining brighter and brighter. The traveler felt hot. He took off his cloak and put it on his back, in his bag. The wind had to accept his defeat. Here's the moral of the story. Fairy or force cuts no ice where gentleness does the job. So this means if you want to get something, you want to succeed in something. I mean, we use force or we use anger or fury, it is not so effective. You might get a negative reaction or a negative result because of your force. I mean, you're forced to do something. I mean, you try to do it, you try to get it in the short term, in the short term. So it is more likely that you cannot get it. But the pattern of the sun, it is better. It is more effective. It means you try to do something with time. We do it gently. Yeah. We do not rush. So you do it and we have our specific aim. And we do not commit it. But it is gentle way. So you can get everything you want. Okay. So ឥឡូវអ្នកគ្នាបងនេះយើងស្ដាប់រឿងមួយបាទឥឡូវមុននឹងយើងស្ដាប់ភាសាអង់គ្លេសម្ដងទៀតយើងគួរតែរៀនពាក្យមួយចំនួនសិនបាទពាក្យទី1គឺពាក្យថា quarrel គេ quarrel គឺចំនួនបាទចំនួនណាគេការឈ្លោះគ្នានឹងឯងបាទ quarrel ពាក្យមួយទៀតបាទ cloak គឺអាវធំខាងក្រៅអូខេអាវធំនេះគឺអាវធំប្រភេទ sleeveless គឺអត់មានដៃអាវទេបាទអាវធំយើងពាក់ខាងក្រៅណាតែអាវនេះអត់មានដៃទេបាទអូខេ cloak trial គឺការសាកល្បងបាទការលោមើលការសាកល្បងមើលណាបាទ trial ការសាកល្បងការព្យាយាមអីបាទ strings មានន័យថាកម្លាំងបាទ strings កម្លាំងពាក្យមួយទៀតគឺ strip គ
Okay, strip of something. Strip something of somebody. Strip somebody of something. Okay. គេដោះចេញដោះយកធ្វើឲ្យចេញបាទយកអ្វីមួយចេញពីណាម្នាក់អីទៅណាបាទគេបាទឧទាហរណ៍ដូចជាokay I strip leaves of a branch ខ្ញុំបេះស្លឹកឈើចេញពីមែកណាគេបាទខ្ញុំ strip something of something នឹងអីនេះបាទគេstrip your baby of his clothes ណាគឺដោះអាវទៅលក់ចេញបាទបាទដោះអាវទៅលក់ចេញសម្រាប់អាវទៅលក់ចេញអស់បាទគេ stripthe baby of the clothes it got strip clothes of the baby okay គឺប្រើចឹងដូចគ្នាបាទណាបាទពាក្យមួយនេះគឺ wrap okay wrap wrap គឺមិនដែរបាទគឺវេចឬក៏ខ្ចប់បាទគឺក៏បិទបាំងឲ្យមួយគេបាទ wrap មួយនេះគឺ loosen loosen មានន័យថាគឺបន្ទន់ធូរគេបន្ទូរ loosenដូចជាយើងពាក់អ្វីមួយតឹងចឹងយើងបន្ធូរវាបាទដូចជាយើងពាក់ឲ្យរៀងតឹងចឹងយើងអាចដោះលាវមួយទៅគឺបន្ធូរវាទៅណាបាទអូខេ loosen defeat yeah defeat defeat មានន័យថាបរាជ័យបាទឬក៏ការចោះចាញ់ហ្នឹងឯងបាទអូខេបើយើងប្រកួតគេយើងធ្វើអ្វីមួយយើងចាញ់គេចឹងយើង defeat គេដូចធ្វើសង្គ្រាមចាញ់ក៏ defeat ដែរបាទYeah, the defeat of war. Okay, can't think clear, isn't it? Okay, អរគុណចឹងយើងស្ដាប់ជាភាសាអង់គ្លេសម្ដងទៀតឡើងវិញទៅហើយបន្តមកយើងអាចងាកមកស្ដាប់ជាភាសាខ្មែរបាទខ្ញុំនឹងព្យាយាមបាទសម្រាប់វិជ្ជាភាសាខ្មែរឲ្យបងប្អូនស្ដាប់ណាបាទបាទតោះឥឡូវយើងចាប់ដើមស្ដាប់អរគុណបាទមានម្ដងនោះគឺវាយោគឺខ្យល់ហើយនឹងព្រះអាទិត្យនោះគឺមកជួបគ្នាហើយមានចំនួនជួបគ្នាតែម្ដងបាទពួកគេទាំងពីរនេះហ្នឹងគឺអះអាងថាខ្លាំងជាងរៀងៗខ្លួនបាទទីបំផុតពួកគេក៏ព្រមព្រៀងគ្នាថានឹងធ្វើការសាក់លបងកម្លាំងគ្នាលើមើលបាទព្រះអាទិត្យបាននិយាយថានេះនោះមើលមកអ្នកធ្វើដំណើរមកហើយតោះឥឡូវយើងមើលមើលតើអ្នកណាដែលអាចដោះអាវធំគាត់ចេញឲ្យចេញទៅក្រៅបានបាទតើអ្នកណាអាចដោះបានណាខ្យល់បានយល់ព្រមហើយក៏សម្រាប់ចិត្តថានឹងធ្វើមុនបាទណាធ្វើមុនអញ្ចឹងគាត់ក៏ព្យាយាមបាទផ្លុំខ្យល់ណាបាទតាមរបៀបដែលអាចធ្វើបានហ្នឹងបាទគឺខ្លាំងបំផុតបាទគឺផ្លុំខ្យល់គួចខ្លាំងបំផុតជាលទ្ធផលអ្នកធ្វើដំណើរហ្នឹងក៏បានព្យាយាមតោងឲ្យគាត់គឺខ្ចប់លក្ខណៈគាត់តោងឲ្យគាត់ហ្នឹងឲ្យបាទឲ្យតឹងបាទបន្ថែមទៀតបាទនៅជុំវិញគាត់ហ្នឹងបាទគឺតោងឲ្យតឹងថែមទៀតដើម្បីកុំឲ្យវាទៅតំណាក់បាត់បាទណាព្រះតោងតឹងវាអត់មានតនៈបានទេបន្តមកគឺដល់វេនព្រះអាទិត្យម្ដងហើយបាទជាដំបូងគឺព្រះអាទិត្យគាត់បញ្ចាំងពន្លឺតិចតិចបាទទៅលើអ្នកដំណើរហ្នឹងបាទដូច្នេះអ្នកដំណើរក៏បន្ធូរបាទអាវធំរបស់គាត់ហ្នឹងពីកករបស់គាត់បន្តិចទៅ
ព្រះតិនក៏បានបន្តចាំងចែងចាំងពលិរបស់ខ្លួនហ្នឹងកាន់តែខ្លាំងជាងមុនម្តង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 អ្នកធ្វើដំណើរហ្នឹងមានអារម្មណ៍ថានឹងក្តៅខ្លាំងគាត់ក៏ដោះអាវធំរបស់គាត់ហ្នឹងចេញហើយដាក់អាវធំហ្នឹងចូលក្នុងកាតាបរបស់គាត់អញ្ចឹងវីយូគឺខ្យល់ហ្នឹងឯងគឺត្រូវតែទទួលស្គាល់នៅការចាញ់របស់ខ្លួនហ្នឹងឯងបាទអញ្ចឹងរឿងអប់រំនៅក្នុងនេះបាទកម្រិតអប់រំបាទគឺ fairy or force cuts no ice where gentleness does the job ហ្នឹង fairy គឺបាទគឺកំហឹងឬកំហល់អីបាទ force បាទគឺការបង្ខំដោយបង្ខំបាទឬក៏ការប្រើកម្លាំងបាទ cuts no ice បាទចឹងកម្លាំងឬក៏កំហឹងកំហល់គឺវាមិនអាចកាត់ផ្ដាច់នៅតកអ្វីបាននោះទេក៏ប៉ុន្តែគឺមានភាពទន់ភ្លន់តែប៉ុណ្ណោះដែលអាចកាត់តកនោះបាននេះបើយើងនិយាយនេះចំបាទគឺនិយាយបកប្រែនេះចំបាទម្យ៉ាងនេះយើងនិយាយថាកដៅស៊ីនេះអាចស៊ីជ្រៅក៏បានដែរបងប្អូនគេមានន័យថាយើងធ្វើអ្វីមួយនោះគឺដោយបង្ខំហ្នឹងគឺចាំតែលទ្ធផលវាមិនបានជាផ្លែផ្កាអ្វីទេដោយសារតែអីដោយសារតែអាចថាយើងមិនបានគិតទុកជាមុនឲ្យបានល្អិតហើយយើងអត់បានគិតទុកឲ្យបានល្អិតហើយយើងចូលធ្វើតែម្ដងគណៈយើងអត់បានគិតហើយយើងធ្វើអញ្ចឹងវាអាចអត់ជោគជ័យបាទវាខុសវិធីសាស្ត្រខុសនីតិវិធីខុសរបៀបរបបអីទៅអញ្ចឹងបើសិនជាយើងតាមបែបមិនបង្ខំសរុបស្លូតបាទយើងធ្វើឲ្យមួយយើងជាជំហានបាទនោះយើងមានពេលគិតពិចារណាបានមុនច្រើនហើយក្នុងពេលយើងធ្វើសកម្មភាពយើងក៏បាទមានពេលដើម្បីគិតបន្តទៀតបាទដើម្បីធ្វើយ៉ាងម៉េចបាទដើម្បីឲ្យការងារយើងមានប្រសិទ្ធភាពល្អបាទដូចជាប្រតិទិនដើមគឺមិនព្យាយាមបើថ្ងៃឲ្យខ្លាំងភ្លាមទេគឺសុខចិត្តមកទីម្ដងយូរទៅបាទគាត់បើខ្លាំងទៅធ្វើឲ្យបានសម្រេចតែម្ដងបាទអញ្ចឹងឥឡូវប៉ុណ្ណឹងបាទអរគុណច្រើនបើសិនជាចូលចិត្តវីដេអូខ្ញុំឡាយមួយហើយបើសិនជាចង់បន្ថែមយោបល់អ្វីមួយបាទចូល comment ផងអូខេបាទអរគុណច្រើន